ក្មេងទំនើងបីនាក់បង្កើតជាបពពួកបងតូចបងធំតែតែមកបង្កកាអប់រំនិងធ្វើបាបដល់សិស្សក្នុងសាលាត្រូវបានសមត្ថកិច្ចឃាត់ខ្លួនចា៎បាទយ៉ាងម៉េចចេះបងតូចបងធំទៀតបាទឥឡូវយើងចង់ដឹងព័ត៌មានលម្អិតទាំងអស់គ្នាករណីឃាត់ខ្លួនក្រុមក្មេងទំនើងនេះធ្វើឡើងកាលពីវេលាម៉ោង 3:30 នាទីរសៀលថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017នៅក្នុងសាលាបឋមសិក្សាដង្កោស្ថិតនៅភូមិខ្លាបាទដូចជាភូមិខ្វាទេបាទសង្កាត់ដង្កោខណ្ឌដង្កោក្មេងទំនើងទាំង3នាក់ដែលត្រូវសម្បត្តិកិច្ចឃាត់ខ្លួនមានឈ្មោះទី1ឈ្មោះឆៃសវណ្ណាភេទប្រុសអាយុ17ឆ្នាំជាសិស្សសាលាទួល7ស្រាក់នៅភូមិសម្បួរសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញទី2ឈ្មោះស៊ូមិនឡុងភេទប្រុសអាយុ14ឆ្នាំជាសិស្សសាលាដង្កោស្នាក់នៅភូមិសម្បួរសង្កាត់ដង្កោខណ្ឌដង្កោនិងទី3ឈ្មោះសាមប្រុសភេទប្រុសអាយុ17ឆ្នាំស្នាក់នៅភូមិតាលៃសង្កាត់ដង្កោខណ្ឌដង្កោបើតាមសម្ដីពីសវត្ថកិច្ចប៉ោះដង្កោបានដឹងថាដោយសារតែមានគេរាយការណ៍មកថាមានក្រុមក្មេងទំនើងផ្លែកៗមុខតែតែចូលមកវាយក្មេងៗដូចជាសិស្សនៅក្នុងសាលារៀនជាញឹកញាប់ទើបកំឡុងពោះបានចេញល្បាតនៅមូលដ្ឋានដែលកន្លែងធ្លាប់កើតហេតុនេះភ្លាមភ្លាមនោះស្រាប់តែឃើញក្មេងទំនើង3នាក់ដែលជាមុខសញ្ញាហ្នឹងកំពុងតែដើរចូលក្នុងសាលារៀនដោយសារតែឃើញសភាពការមិនស្រួលសម្បត្តិកិច្ចក៏បានសម្រេចចូលទៅឃាត់ខ្លួននិងនាំក្មេងទាំងនោះទៅប៉ោះដង្កោតែម្ដងបាទដើម្បីយកទៅសួរនាំចា៎បាទហើយដល់បន្ទាប់មកខាងសមត្ថកិច្ចក៏បានឲ្យក្មេងទាំងនោះដោះអាវព្រោះតែដោះអាវឡើងដល់សិតអីអត់សាក់បាទសិតតែសាក់ពេញខ្លួនក្មេងទើបតែអាយុ14 15ឆ្នាំសោះមានសាក់ពេញខ្លួនហើយចា៎មន្ត្រីនគរបាលគាត់មានអស់ទាំងសាក់3សាក់4អីណាបាទគាត់សាក់ពេញខ្លួនគាត់សាក់ពេញខ្លួនបាទហើយដល់មើលប្រវត្តិរូបសិតតែសិស្សសាលាក្មេងសិស្សសាលាបាទនេះប្រវត្តិដែរឡើយមកគាត់នឹងចេះមកពីណាក្មេងប៉ុណ្ណឹងសោះប្រពន្ធពមមានពីក្មេងសិស្សសាលាដែលធ្លាប់មានបញ្ហាហ្នឹងបានលើកឡើងថាក្រុមក្មេងទំនើងទាំងនេះមានគ្នាច្រើនហើយតែងតែចូលមករោគរឿននិងវាយតបសិស្សសាលាកំពុងតែរលេងគណៈមកចេញលេងដែលលោកគ្រូអ្នកគ្រូគាត់អត់ដឹងហើយក្រុមទាំងនេះធ្វើតែវាយរួចហើយតែងតែនាំគ្នាជិះម៉ូតូគេចខ្លួនបាត់ដោយសុវត្ថិភាពរហូតបាទទើបតែពេលនេះចាប់បានចា៎ព្រោះក្រុមក្មេងទំនើងខាងលើនេះត្រូវបានបន្ទាប់ពីខាងសមត្ថកិច្ចឃាត់ខ្លួនមកយកមកធ្វើការអប់រំណែនាំហើយក៏បានទួស័ព្ទទៅឲ្យអាណាព្យាបាលឲ្យមកធានាកូនដ៏ល្អនេះឲ្យត្រឡប់ទៅផ្ទះវិញបាទដោយសារតែជាក្មេងទើបតែនៅក្នុងទទួលបន្ទុកកពុកម្ដាយហើយនឹងនៅក្នុងការសិក្សាចា៎មិនមែនក្មេងរត់ចោលផ្ទះក្មេងកាត់ការចោលទេចា៎លោកសុនអើយសាក់គាត់ណាបាទសាក់គាត់ស្អាតទេសាក់ដូចឃើញដូចជាព្រះយូឡាព្រះចាសាក់ស្ទើររូបព្រះព្រះសិស្សនឹងព្រះតែព្រះយូឡារូបព្រះរបស់គាត់មិនដឹងបាទចាំមិនថាក្មេងប៉ុណ្ណឹងគាត់ចេះលេងបាទគាត់ចេះលេងខ្លួនទៅសក់បាទក្មេងសក់គួរដឹងតែថាមិនធម្មតាបាទចាមានន័យថាទម្រង់បែបនេះបង្ហាញពីបាទជាអកប្បកិរិយាមួយថាជាក្មេងមិនល្អជាក្មេងមួយថាគាត់គិតថាខ្លួនគាត់អស់ចាស់ហើយតែគាត់ផ្លិចគិតមើលថាសង្គមបើក៏ដូចជាចាស់ទុំគាត់មិនស្រឡាញ់មិនចូលចិត្តទេគាត់ក៏លេងទៅគាត់ដឹងថាអូក្មេងនេះជាក្មេងស្ទាវក្មេងមិនល្អបាទបាទចឹងមិនថាអេរឿងមួយហួសចិត្តដែរកន្លងមកធ្លាប់មានចេះធ្លាប់មានរឿងមួយដែរនៅខាងសាលាបឋមសិក្សាផ្លិចបាទនាំធ្លាប់ផ្សាយដែរក្មេងក្មេងអាយុ12 13ឆ្នាំក្មេងក៏ធំដែរប៉ុន្តែគាត់ចេះប្រកជាបងតូចបងធំក្នុងសាលាហើយគាត់គិតថាគាត់ហើយជាគាត់មើលរឿងចិនចេះជ្រើជ្រះពេកចាដោយសារពីចិនរឿងចិនវាមានកັບចាក់មានមុខទៅមុខធំអញ្ចឹងអញ្ចឹងទៅហើយជាគាត់យកមកអនុវត្តគាត់បកាយក្នុងសាលាហ្នឹងគាត់មានបងធំអញ្ចឹងទៅហើយមានបងតូចបន្ទាប់បន្ទាប់ហ្នឹងអញ្ចឹងហើយគាត់ដើរបកកក្លបតាថ្នាក់ចូលរឿងគេវាយគេរលួយរចាយអញ្ចឹងការជំនាន់នេះខ្ញុំរៀនក៏អញ្ចឹងដែរលោកស្រុកអញ្ចឹងចាមានបងតូចបងធំអញ្ចឹងព្រោះបងធំអញ្ចឹងគាត់ប្រើឲ្យកូនចៅគាត់ហ្នឹងទៅវាយក្មេងយកតែកក្រពញ៉ាំចាយកលុយទៅលុយមកត្រូវតែវាយឲ្យមួយហ្នឹងយកលុយមកឲ្យចាបាទបើអត់ឲ្យដល់ត្រូវខ្លួនអត់ឲ្យអ្នកនេះនឹងត្រូវធ្វើហើយឆ្លាតទៀតពឺ
បង្ការពើបកកក្នុងហ្នឹងពើគ្រូអ្នកគ្រូនៅពីចិត្តពើចេញលេងចាបាទហើយចេះគម្រាមទៀតចាអើគម្រាមឲ្យប្រាប់គ្រូអ្នកគ្រូអីចឹងទៅកន្លែងស្ងាត់ចឹងគម្រាមបាទចាគម្រាមទៀលុយហើយអត់ឲ្យប្រាប់ពីតែត្រូវហើយធម្មតាក្មេងនឹងស្រាប់ហើយខ្លាចបាទខ្លាចគេវាយអីចឹងទៅចាតាមហ្នឹងទៅបើតែចុងក្រោយចាប់បាននឹងអស់បាទដោយសារតែមានក្មេងមួយចំនួនគាត់ក្លាហានគាត់ដូចថាជូកាលុយពងម្ដាយឲ្យមកហើយក៏បានស៊ីផងហ្នឹងឲ្យមកនេះសម្លាប់យកអស់តែចឹងទៅខឹងប្រាប់ទៅវិញប្រាប់ឪពុកម្ដាយចឹងទៅពងម្ដាយនិយាយថាខំធំបានមកប្រាប់លោកគ្រូអ្នកគ្រូគ្រូអ្នកគ្រូក៏គាត់តាមដានទៅហៅឃើញចឹងទៅពូដឹងសមត្ថកិច្ចចាប់យកទៅអប់រំ5 6នាក់បាទនេះហើយដល់ថាគឺបបាក់ដែរបាទរឿងនិយាយថាក្មេងទើបវ័យ13 14ឆ្នាំទើបតែវ័យបឋមសិក្សាគាត់មិនគិតខិតខំរៀនសូត្របែរជាបែកឆ្វេងចាទៅជាបង្កើតបានមុខជើងធំហួសចិត្តមានអញ្ចឹងចំណុចនេះធ្វើឲ្យមតិជាប្រវត្តិមួយចំនួនបន្តគាត់បានស្រាប់ឮបានដឹងហេតុផលនេះហើយគាត់បន្ទោសទៅលើសាលាថាលោកគ្រូអ្នកគ្រូអត់បានយកចិត្តទុកដាក់បន្តែបន្តោយឲ្យធ្វើឲ្យក្មេងសិស្សសាលាហ្នឹងមានបងតូចមកធំចាតទៅពេលកូនរៀនបកែកូនអស់មកពីពូជមកពីពូជចាបាទដល់ពេលរៀនអត់បកែមកពីគ្រូចាបាទអញ្ចឹងតួយ៉ាងណាគូមិនអាចបន្ទោសទៅលើគ្រូអ្នកគ្រូបានដែរគឺការគាត់ខិតខំយកចិត្តទុកដាក់មករៀនពេលមកសិក្សាដល់ពេលមកផ្សេងគាត់ត្រូវការធ្វើសម្ញគឺអាចបានមើលគ្រប់ជុំជួយចឹងទៅជាឱកាសមួយសម្រាប់ក្មេងដែលវាឆ្លាតឆ្លាតពេកហ្នឹងវាចេះនាំគ្នាបង្កើតបងតូចបងធំដើម្បីរកស៊ីរកលុយចូលស្គរគ្រាប់ហើយចាយលុយមានចឹងទៅបាទឬក៏វាចេះដងពីខាងណាមកចឹងទៅគ្នាបង្កើតមុខរបរខ្លួនចឹងក៏ប្រហែលដែរតែទោះយ៉ាងណាក៏សមល់គ្រូអ្នកគូយកចិត្តទុកដាក់ផលិតមើលកន្លែងហ្នឹងហើយគោលជាផ្នែកមួយរបស់អាណាព្យាបាលទាំងអស់ដែរបាទព្រោះអីមិនតម្លាក់ទៅមកជាគាត់បានដែរអ្នកខ្លះគាត់តម្លាក់ទៅលើសង្គមមកពីសង្គមគ្រឿងញៀនសង្គមសបោចោលឆក់ប្លន់អីចឹងទៅធ្វើឲ្យក្មេងវាដុំវាចេះបង្កើតបងតូចបងធំតាមនឹងដែរចឹងទៅតែមេដាបេដាមួយចំនួនក៏គាត់ជាយាមគាត់ព្រៀនបដៅកូនដល់ដើរផ្លូវល្អដែរគឺអាស្រ័យទៅលើខ្លួនឯងដែរលោកស្រីអាស្រ័យលើខ្លួនឯងត្រូវប្រាប់ខ្លួនឯងថាផ្លូវហ្នឹងវាអត់ល្អទេដើរទៅខុសហើយអញ្ចឹងអីទេកញ្ញាចាំថ្ងៃណាមួយនាំកញ្ញាទៅបរៀននៅក្នុងថ្នាក់ឲ្យអ្នកគ្រូធម៌មែនលោកស្រីឲ្យអ្នកគ្រូចេញឲ្យកញ្ញាធ្វើការអប់រំលោកក្មេងៗទាំងហ្នឹងយ៉ាងម៉េចដែរអត់ទេនេះគ្រាន់តែជាមតិយោបល់របស់ខ្ញុំការយល់ឃើញអរគុណល្អតាបាទមានន័យថាទាំងអស់ទាំងសង្គមក៏ចូលរួមគ្រូសាក៏ចូលរួមបាទខាងសាលារៀនក៏ចូលរួមខ្លួនឯងក៏ចូលរួមចំណែកសង្គមសាលារៀនគ្រូឪពុកម្ដាយតែសំខាន់ក៏ខ្លួនឯងដែរចាខ្លួនឯងសំខាន់ខ្លួនឯងអត់មានដែរទេចាខ្លួនឯងគឺ 70% ឯងចាគឺខ្លួនឯងដើរខុសទោះជាគ្រូបាណាប្រដៅគ្រូមិនអាចជ្រើសរើសយកផ្លូវហ្នឹងហើយគឺទោះបីអ្នកណាមកនិយាយក៏អត់យើងហួសចិត្តគេថាគាត់ជាក្មេងសោះបាទគាត់ចេះបើបង្កើតបុកទៅធំដាក់អុកលុកគេឯងបាទនេះគឺជាបញ្ហាមួយផងដែរអញ្ចឹងគូស្នាសម្ឲ្យខាងមានការសហការចូលរួមសហការគ្នាទាំងអស់បាទអរគុណច្រើនសុស្រីវិបលបាត់ដំបងបាទសុស្រីកញ្ញាសុខេណាបាទសុស្រី